តាក់ទងទៅនឹងខាងកំពង់ចាមនេះអាជ្ញាធរ local ក្រុងបានស្ថាបនាបរពន្ធលូបារៀបអសាខវិញដើម្បីរំដោះទឹកហ្លៀងចេញពីក្រុងកំពង់ចាមបាទលំនៅឋានប្រជាពលរដ្ឋប្រមាណជា30ខ្នងផ្ទះត្រូវបានទឹកហូរចូលទៅក្នុងផ្ទះមកស្ថិតនៅក្នុងសង្កាត់វាលវងក្រុងកំពង់ចាមដោយសារតែហ្លៀងនោះបានធ្លាក់ខ្លាំងជាជាងពេលណាណាទាំងអស់ មកក្រោយពីទទួលរងគ្រោះធម្មជាតិនេះឯកឧត្តមអ៊ុនចាន់ដាអភិបាលខេត្តឯកឧត្តមបានដឹកនាំកម្លាំងចុះត្រួតពិនិត្យនិងឲ្យមន្ត្រីជំនាញមន្ត្រីសាធារណការនឹងស្ថាបនាប្រព័ន្ធលូដើម្បីរំដោះទឹកលៀង បាទលោកម៉ុនហិនចៅសង្កាត់វាលវងបានមានប្រសាសន៍នៅរសៀលថ្ងៃទី27ខែកញ្ញាថាតាមរយៈមេភូមិមួយចំនួនដែលបានរាយការណ៍មករូបលោកថាដោយល្ងាចថ្ងៃទី26ខែកញ្ញាភ្លៀងមួយមេធំបានធ្លាក់មកលើក្រុងកំពង់ចាមជាហេតុដែលធ្វើឲ្យផ្លូវថ្នល់មួយចំនួនរួមនឹងផ្ទះរបស់បងប្អូនប្រជាពលរដ្ឋនឹងត្រូវបានទឹកហូរចោលភូមិច្រើននៅឃុំទី5និងទី6ដែលជាកន្លែងជាប់ជង្គែបាទហើយលោកចៅសង្កាត់លោកបន្តថាថា តាមរយៈការកាត់សម្គាល់ភ្លៀងនេះគឺធំជាងពេលណាណាទាំងអស់ធ្វើឲ្យដងផ្លូវត្រូវបានទឹកលិចរហូតដល់ទៅ6សង់ទីម៉ែត្រឯណោះបាទដែលធ្វើឲ្យរដ្ឋជននឹងมันអាចបើកបေါ်បាននោះទេក្រោយពីទទួលបានព័ត៌មាននេះឯកឧត្តមអ៊ុនចាន់ដាអភិបាលខេត្តអមដោយប្រធានមន្ទីរសាធារណៈការខេត្តព្រមទាំងមន្ត្រីសាលាខេត្តជាច្រើនរូបនៅព្រឹកថ្ងៃទី27ខែកញ្ញានេះបាទឯកឧត្តមបាននាំក្រុមការងារចុះមកពិនិត្យ នៅភូមិទី5និងទី6ជាទីតាំងដែលលិចលងនឹងជាងគេបាទជាងអនុទូទទៀតឯកឧត្តមអភិបាលខេត្តក៏បានណែនាំឲ្យមន្ត្រីក្រមអវត្តត្រូវរៀបចំកសាងប្រព័ន្ធលូបង្ហូរទឹកថ្មីដែលមានមុខកាត់នឹង1មែត្រកន្លះដោយធ្វើឡើងជារៀងអសាអ៊ុយ បាទសង្ឃឹមថានៅឆ្នាំ2023ក្រោយពីស្ថាបនិកលូនឹងរួយរលទឹកភ្លៀងនឹងហូរបានលឿនចាក់ទៅបឹងស្ណាយបាទដែលស្ទះដោយលើកនេះមានទៀតហើយបាទជាមួយគ្នានោះឯកឧត្តមអភិបាលខេត្តក៏បានអញ្ជើញចុះទៅពិនិត្យមណ្ឌលកូម៉ាកំព្រាដែលត្រូវបានបាទទឹកភ្លៀងជន់លិចផងដែរលោកចៃសង្កាត់វាលពងលោកមជាថាចំពោះទីតាំងភូមិទី5និងទី6មានរៀងដោយបាត់ស្ទះ បាទហើយគ្រុបផ្លូវគឺវាមានដាក់ប្រព័ន្ធលូប៉ុន្តែដោយសារតែទំហំលូនឹងមានមុខកាត់នឹងតូចពេកបាទពេលដែលភ្លៀងធ្លាក់មកម្ដងម្ដងនៅតំបន់ជុំវិញតែងតែទឹកហូរចូលមកតំបន់នេះដែលជាហេតុធ្វើឲ្យទឹកហូរចូលទៅប្រព័ន្ធលូនឹងពេលដែលមានមុខកាត់ទៅទាំងផ្លូវជាតិលេខ7នឹងគឺហូរមិនតន់បាទត្រីស្ទះជាច្រើនម្ដងតែម្ដងបាទធ្វើឲ្យលិចហូរចូលលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិទី5និងទី6នេះ បានហើយផ្លូវថ្នល់ដែរអត់ស្អាតត្រូវបានរបើកខូចទៅវិញដោយសារតែដក់ទឹកភ្លៀងបាទជាមួយនឹងខែលើនេះគឺថារដ្ឋបាលបាទខេត្តនឹងក្រុងនឹងកសាងផ្លូវបេតុងឡើងវិញហើយសង្ឃឹមថាប្រព័ន្ធលូថ្មីធំដែលស្ថានភាពរ uire រន្ធនៅពេលខាងមុខនេះនៅក្នុងភូមិទី5ទី6លែង ជ <Gãi> ោចេបញ្ហាទៀតហើយបាទអញ្ចឹងឲ្យតែពេលពេមេធ្លាក់លៀងខ្លះអីជន់លិចហ្នឹងផ្លូវកស៊ូគឺចាំបណ្ដាំរបាលខូចអញ្ចឹងយត់ល្អគឺប្រើបេតុងបាទមួយមុំបាទ